បាទសួស្តីបងប្អូនបងស្វាគមន៍មកកាន់ហាងហុកលីមរំសាយសក់បាទយើងមើលពីម៉ាស៊ីនកូនកាត់បាទយើងឈុតពីលានជាងបាទយើងចេញមកគ្រឿងទៀតហើយបាទតរមរៀបចំគាត់ហើយយកលមុំបាទម៉ោង6ជាងហើយបាទអរគុណអ៊ំប្រុសបាទគាត់បានមកជួយមកហាងយើងផ្ទាល់បាទមិនថាទាំងព្រឹកទាំងថ្ងៃឬមួយគាត់ងាយទេបាទគាត់ឡើងមកជួយដល់កន្លែងតែម្ដងបាទអរគុណច្រើនមែនទែនបាទបាទអរគុណច្រើនបងសុខសប្បាយយាទៅប្រាប់ប្រាស់ហេងហេងបងប្រុសបាទបងប្រុសបាទនៅខាងបាទអឺអូតាគីបាទនៅខាងអូតាគីបាទយាទៅប្រាប់ប្រាស់ហេងហេងបាទទឹកពីរលានជាងបូមទឹកបាទនេះនៅខាងយើងតល់បាទទៅហើយបាទជីងទៅបងប្អូនណានេះបាទជីងទៅយាទៅប្រាប់ប្រាស់ហេងហេងបាទបងប្រុសបាទអរគុណច្រើនមែនទែនបាទតោះសម្រាប់បងប្អូនកុំភ្លេចចុច Subscribe បាទឆានែល YouTube អ្នកមួយនិងកុំភ្លេចចុច Like ជាសេនៅក្នុងពេកបាទអរគុណច្រើនយកទៅប្រាប់ប្រាស់ហេងហេងបាទ